យើងឆ្ងល់ប្រធានបទខ្ញុំមកដាក់មកយើងចេះឆ្ងល់ថាហេតុអីបានជាអាជីវកម្មខ្នាតធំពាក្យស្អីទៅអាជីវកម្មខ្នាតធំហ្នឹងណាដែលមានខ្នាតធំមានន័យថាគាត់មានសាខាច្រើនមាន5 6សាខាឬ10 20សាខាត្រូវតែមានកម្រិតថ្នាក់នៃការអនុម័តទៅលើគម្រោងនៃការចំណាយបាទក្រុមហ៊ុនខ្លះគាត់មានសាខា10ឧទាហរណ៍មានសាខា10គាត់អត់មានគម្រោងក្នុងការចំណាយទេមានន័យថាកម្រិតថ្នាក់ឲ្យចំណាយអង់គ្លេសហៅ level of approval មានន័យថារាល់ចំណាយទាំងអស់លក្ខណៈស្តង់ដាបើអត់មានមេ approve ទេមានន័យថាចាយអត់ចេញទេអញ្ចឹងជួនកាលយើងទាំងអស់គ្នាដឹងអគ្គនាយកធំគាត់រវល់ច្រើនដល់រវល់ច្រើនមានសូវពេលចូលកន្លែងណាដល់អត់មាន sale ចូលកន្លែងដើម្បី approve ការងារការងារតាមសាខានីមួយៗស្ទះខ្ទេចដល់ស្ទះខ្ទេចจะមានន័យថាម៉េចចំណូលធ្លាក់អត់មានលទ្ធផលឲ្យភ្ញៀវទេបាទអញ្ចឹងវាមានបញ្ហាច្រើនកន្លែងហ្នឹងអញ្ចឹងខ្ញុំសូមបកកន្លែងហ្នឹងបន្តិចបាទអញ្ចឹងក្រុមហ៊ុនដែលមានសាខាច្រើនត្រូវទៅទី1ត្រូវតែមានកម្រិតថ្នាក់នៃការគ្រប់គ្រងពី level សិនមានថ្នាក់ head office ហើយនិងថ្នាក់សាខា head office គឺធ្វើម៉េចរៀបចំឲ្យមានបច្ចេកទេស marketing ដូចគ្នាទៅគ្រប់សាខាទាំងអស់ដើម្បី support ទៅសាខាមានន័យថា marketing ចេញមក unique តែមួយ10សាខារបស់យើង finance តែមួយ operation តែមួយនិង HR តែមួយឯផ្នែកសាខាវិញគ្រប់គ្រងបុគ្គលិកខ្លួនឯងឲ្យបានល្អយកលទ្ធផលជូនអតិថិជនគោលដៅហើយល្អជាងដៃគូប្រកួតប្រជែងអញ្ចឹងអានឹងជារឿង10សាខាអញ្ចឹងរឿងមួយទៀតចុះ level of approval បើយើងគ្មាន level of approval ទេ មានន័យថាស្អីក៏ដោយក៏នាយកទៅសញ្ញេបានចាយចេញគឺយើងមានបញ្ហាហើយអញ្ចឹងខ្ញុំចង់និយាយថាយើងមានកម្រិតថ្នាក់ក្នុងការ approve ដើម្បីកុំឲ្យស្ទះការងារខ្ញុំឧទាហរណ៍ខ្ញុំជាទីឧទាហរណ៍ទេអញ្ចឹងឧបមាថាបើលុយចំណាយគម្រោងចម្លាយទាំងឡាយណាដែលស្នើសុំមកស្មើនឹង50ដុល្លារឧទាហរណ៍គឺ supervisor មានសិទ្ធិសញ្ញេពី51ទៅដល់100អានឹង manager ពី101ទៅដល់500មានន័យថា director តាមផ្នែកនីមួយៗសញ្ញេបានលើសពី500ដុល្លារបានដល់ទៅអគ្គនាយកបាទអញ្ចឹងមានន័យថាតើគម្រោងធំធំបាននាយកសញ្ញេអញ្ចឹងវាអត់មានបញ្ហាអីទេវាអត់ស្ទះការងារទេដល់តែអត់ស្ទះការងារយើងគិតគិតទៀតថាចុះបើពួកក្រុមក្រុមសញ្ញេអស់យើងមិនងាប់យើងនឹងពួកនឹងមិនមិនគេហៅថាពុកលួយអីអស់ហើយអញ្ចឹងមួយទៀតគេមាន level of approval នឹងហើយគេមាននីតិវិធីក្នុងការចំណាយបាទកទី1គ្រប់នាយកដ្ឋានទាំងអស់មានសិទ្ធិស្នើសុំចំណាយបាទឲ្យតែមេសញ្ញេតាមលព្រូនឹងមកទី2 HR ទទួលយកសំណើចំណាយនឹងអ្នកទៅទិអ្នកស្នើសុំហាមទៅទិញអានឹងវាមានបញ្ហាគេអត់ទិញទេបាទអញ្ចឹង HR ទទួលយក PO នឹងដែលមាន approve ហើយទី3អឺ HR មកជួបបេឡាករដើម្បីស្នើលុយទី4គាត់ទៅទិញហើយគ្រាន់តែទិញយកប៉ាន់សិនអត់ទាន់ថាសម្រេចទេយកវិក័យប័ត្រទុកសិនទី5មកជួបអ្នកស្នើសុំចំណាយដើម្បីដើម្បីមើលវាថាតើអឺទិញនឹងរបស់នឹងត្រូវអត់បើខុសគាត់យកទៅដូរបើត្រូវ OK ទី6គាត់មកជួបបេឡាវិញបានទូទាត់ប្រាក់ខ្ចីទី7គាត់ប្រគល់សម្ភារៈឲ្យអ្នកស្នើសុំអញ្ចឹងនីតិវិធីប្រមាណដែលខ្ញុំនិយាយនេះទប់ស្កាត់បាន80%នៅសល់20%ទៀតអាច cheating បានអញ្ចឹងក្នុងនាមយើងអគ្គនាយកយើងមើលទាំងមូលឧបមាគម្រោងមួយស្នើសុំ500ដុល្លារបើគាត់ចាយ400ត្រូវទេទៀបជាងត្រូវប៉ុន្តែនៅតែមានបញ្ហាអញ្ចឹងយើងត្រូវមើលលទ្ធផលចាយលុយនិងលទ្ធផលការងារឧទាហរណ៍គាត់ស្នើសុំបោះ banner 100ផ្នែក marketing 1 5ដុល្លារស្មើ500គាត់ចាយលុយអស់400ស្មើ80%តែគាត់បោះបាន50%ទេអញ្ចឹងអ្នកទាំងអស់គ្នាឃើញទេលទ្ធផលចាយលុយ80%លទ្ធផលការងារតែ8តែ5ទេអានឹងមានបញ្ហាអញ្ចឹងអ្នកឯងហៅទាំងអស់ទាំងអ្នកស្នើសុំអ្នក approve ទាំងអស់វាមានរឿងនៅកន្លែងហ្នឹងហើយបាទអញ្ចឹងខ្ញុំនិយាយឡើងវិញ business ដែលមានខ្នាតធំមានន័យថាមានសាខាច្រើនត្រូវតែមាន level of approval នីតិវិធីក្នុងការចាយរបស់ខ្ញុំប្រាប់ហ្នឹងហើយប្រៀបធៀបលទ្ធផលចាយលុយនិងលទ្ធផលការងារដើម្បីឲ្យស្ថានភាពដំណើរការបានរលូនបាទអរគុណច្រើនដែលបានចូលរួមស្ដាប់បាទ។